មើលសម្រាប់របស់ឈិនរតនៈកាលពីមុននិងឥឡូវខុសគ្នា360ដឺក្រេតែម្ដងតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសកញ្ញាឈិនរតនៈទោះបីជាតារាចម្រៀងពលកក្រោយក៏ពិតមែនប៉ុន្តែសង្កេតឃើញថាមួយរយៈពេលប្រហែលឆ្នាំចុងក្រោយមកនេះនាងបានសាងប្រជាប្រិយភាពនិងមានអ្នកគាំទ្រជាច្រើនតាមរយៈបទចម្រៀងដែលមានភាពល្បីល្បាញជាច្រើននាពេលកន្លងមកលើពីនេះទៅទៀតម្ចាស់បតខ្ញុំមានអ្នកណារូបនេះក្រៅពីមានសមត្ថភាពច្រៀងបានយ៉ាងពិរោះហើយនោះរូបសម្រស់ក៏ស្អាតចានឹងលេចធ្លោជាមួយនឹងស្ទីលតែងខ្លួនថ្មីថ្មីបែបប្លែកជានិច្ចដែលឡាយបើក្រឡេកមកមើលរូបថតកាលពីក្មេងតារាស្រីរូបនេះដែលនាងទៅតែបានបង្ហោះកាលពីម្សិលមិញនេះវិញយើងសង្កេតឃើញថារូបមួយសញ្ញានោះពិតជាធ្វើឲ្យគ្រប់គ្នាដែលជាអ្នកគ្រប់គ្រងកញ្ញាឈិនរតនៈមានការភ័យផ្អើលជាខ្លាំងហើយចូលខមមិនចាចំអន់លេងសើចស្ទើរតែគ្រប់គ្នាផងដែរតាមរយៈរូបមួយសញ្ញានោះក៏បានបង្ហាញយ៉ាងច្បាស់ពីមុខមាត់របស់ឈិនរតនៈកាលពីក្មេងប្រៀបធៀបនឹងពេលនេះឃើញថាពិតជាចាមានការផ្លាស់ប្ដូរច្រើនក៏ដូចជាការវិវត្តខ្លួនឯងប្រែប្លែកខ្លាំងមែនទែនដោយសារតែកាលពីក្មេងនាងហាក់មានមុខមាត់មួយបែបផ្សេងហើយសម្បុរក៏ស្រអែមតែងខ្លួនសាមញ្ញសាមញ្ញប៉ុណ្ណោះប៉ុន្តែបើយើងក្រឡេកមកមើលពេលបច្ចុប្បន្ននេះវិញឈិនរតនៈគឺមានមុខមាត់ស្អាតច្រមុះស្រួចចង្កាតូចសម្បុរក៏ស្អខ្ចីចាំមើលទៅសម្រស់របស់នាងប្រែប្រួលទាំងស្រុងចាគឺ360ដឺក្រេតែម្ដងចាស្អាតយ៉ាងស័ក្តិសមជាតារាដែលកំពុងតែទទួលបានការគាំទ្រពីសំណាក់ទស្សនិកជន។